ចំណុចចាប់ផ្ដើមនៃប្រាក់ចំណេញនៅក្នុងអាជីវកម្មនោះគឺទីផ្សារតើបងប្អូនដឹងទេតើចំណុចចាប់ផ្ដើមនៃប្រាក់ចំណេញនៅក្នុងអាជីវកម្មរបស់បងប្អូននោះគឺជាអ្វីនោះគឺជាទីផ្សារតើហេតុអ្វីបានទីផ្សារគឺជាអ្នករកប្រាក់ចំណេញមកឲ្យបងប្អូនពីព្រោះថាទីផ្សារដែលបងប្អូនលក់ទៅឲ្យគឺសំខាន់ជាងផលិតផលឬសេវាកម្មដែលបងប្អូនលក់ឲ្យមិនថាបងប្អូនមានផលិតផលថ្មីឬក៏បង្កើតអាជីវកម្មថ្មីឬក៏នាំចូលនៅផលិតផលថ្មីប៉ុណ្ណានោះទេប្រសិនបើផលិតផលទាំងអស់នោះឬក៏សេវាកម្មទាំងអស់នោះមិនមានទីផ្សារនោះទេវានឹងមិនអាចផលិតនៅប្រាក់ចំណេញមកកាន់បងប្អូននោះទេមិនថាផលិតផលនោះមានបច្ចេកវិទ្យាថ្មីទំនើបទាក់ទាញឬក៏មានភាពសម្បូរបែបក៏ដោយប្រសិនបើបងប្អូនមិនបានសិក្សាឲ្យច្បាស់លាស់អំពីទីផ្សារមនុស្សទេផលិតផលទាំងអស់នោះចាត់ទុកដូចជាផលិតផលអាសាបង់ប្រៀបបាននឹងបងប្អូនធ្វើនៅផលិតផលថ្មីមួយដែលមិនតំចំតម្រូវការរបស់អ្នកទិញហេតុនេះទីផ្សារដែលបងប្អូនលក់ឲ្យគឺសំខាន់ជាងផលិតផលឬសេវាកម្មដែលបងប្អូនលក់ចំណុចនៃការចាប់ផ្ដើមនៃអាជីវកម្មគឺការស្វែងរកឲ្យឃើញនៅទីផ្សារតម្រូវការរបស់អាជីវកម្មឬក៏ផលិតផលនោះហើយនេះទីផ្សារគឺសំខាន់ជាចម្បងសម្រាប់ម្ចាស់អាជីវកម្មដែលក្រុងនឹងនាំចូលនូវផលិតផលថ្មីណាមួយឬក៏ម្ចាស់អាជីវកម្មចាស់ដែលមានបំណងចង់នាំផលិតផលថ្មីចូលឬក៏បង្កើតផលិតផលថ្មីបងប្អូនត្រូវតែស្វែងយល់ស្រាវជ្រាវអំពីទិន្នន័យទីផ្សារឲ្យបានច្បាស់លាស់មិនគិតត្រឹមថាផលិតផលឬក៏សេវាកម្មរបស់បងប្អូននោះគិតដូចជាថាប្រហែលជាអតិជននឹងអាចទិញប្រហែលជាអតិជននឹងពេញចិត្តហើយនេះវាមិនមានភាពប្រកបជានោះទេប្រសិនបើទីផ្សារដែលបងប្អូនធ្វើឬក៏ទំនិញឬក៏សេវាកម្មដែលបងប្អូននឹងបង្កើតបងប្អូនគិតថាប្រហែលជាត្រូវនឹងចំណងចំណោទចិត្តរបស់អតិជនប្រហែលជាអតិជនគាត់នឹងពេញចិត្តកន្លែងនេះវាមិនមែនជាចំណុចដល់សំខាន់ឬក៏ចំណុចកត្តារុញឲ្យផលិតផលឬក៏សេវាកម្មរបស់បងប្អូនត្រូវនឹងទីផ្សារនោះទេបងប្អូនត្រូវតែសិក្សាអំពីទិន្នន័យទីផ្សារឲ្យបានច្បាស់លាស់មុននឹងបង្កើតឬក៏នាំចូលនូវផលិតផលទាំងឡាយណាមកកាន់ក្រុមហ៊ុនឬក៏អាជីវកម្មថ្មីរបស់បងប្អូនទីផ្សារដែលបងប្អូនត្រូវលក់គឺសំខាន់បំផុតជាពិសេសផលិតផលដែលអាចមានទីតាំងឬក៏ចំហឆោនៅអនាគតគឺអាស្រ័យលើទីផ្សារនេះឯងបងប្អូនត្រូវតែធានាថារាល់ផលិតផលឬក៏អាជីវកម្មថ្មីដែលបងប្អូននាំចូលមកគឺមានទីតាំងឆោនៅពេលអនាគតនៃផលិតផលនោះមិនមែននាំចូលមកឬក៏បង្កើតថ្មីបានត្រឹមតែរយៈពេល3ខែឬក៏6ខែឬក៏យ៉ាងយូរមួយឆ្នាំត្រូវបានបាត់ទីផ្សារឬក៏បាត់នៅ market position នោះទេហើយនេះរាល់ផលិតផលថ្មីទាំងអស់ឬក៏សេវាកម្មថ្មីទាំងអស់បងប្អូនត្រូវគិតអំពីអនាគតរបស់ផលិតផលនោះឬក៏សេវាកម្មនោះហើយអ្វីបានយើងត្រូវគិតពីអនាគតរបស់ផលិតផលឬក៏សេវាកម្មនោះពីព្រោះថាផលិតផលឬក៏សេវាកម្មនោះគឺជាអនាគតនៃអាជីវកម្មរបស់យើងនេះគ្នាបងប្អូនត្រូវចូលគិតអំពីទីផ្សារជាអត្ថភាពមិនមែនគិតអំពីផលិតផលនេះប្រហែលជាអតិជនគាត់នឹងអាចទិញដោយសារតែវាមាន feature វាមានភាពសម្បូរបែបវាមានភាពទាក់ទាញវាមានលក្ខណៈល្អពិសេសបែបនេះបែបនោះតាមរយៈអ្វីដែលបងប្អូនគិតថាអតិជននឹងទិញប៉ុន្តែជាក់ស្ដែងអ្វីដែលខ្ញុំធ្លាប់ឆ្លងកាត់ជាមួយនឹងការធ្វើទីផ្សារបទពិសោធន៍ដែលធ្វើជាមួយនឹងក្រុមហ៊ុនជាច្រើនគឺក្រុមហ៊ុនខ្លះត្រូវបានបរាជ័យដោយសារតែគិតបែបនេះគាត់គិតថាឲ្យតែផលិតផលថ្មីគំនិតថ្មីយកមកលក់ប្រកាសជាដាច់វាត្រូវបានបរាជ័យទាំងស្រុងដោយសារតែគាត់មិនបានគិតអំពីទីផ្សារដែលត្រូវលក់ឲ្យជាអត្ថភាពនៅពេលដែលផលិតផលថ្មីនឹងនាំចូលយកមកលក់ឬក៏បង្កើតថ្មីយកចូលមកលក់គឺមិនត្រូវទីផ្សារទៅទេសោះទោះបីជាលក់ក្នុងតម្លៃ
សម្រុំតម្លៃថោកឬក៏បង្ហាញអំពី product feature ឬក៏បង្ហាញអំពីភាពសម្បូរបែបនៃផលិតផលនោះក៏ដោយដោយសារតែកត្តានៃទីផ្សារដែលបងប្អូនមិនបានសិក្សាអំពីតម្រូវការទីផ្សារឬក៏និន្នាការទីផ្សារដែលយើងហៅថា market trend ហើយនេះបងប្អូនត្រូវតែសិក្សាអំពីទីផ្សារដែលបងប្អូនត្រូវលើឲ្យជាចម្បងរាល់ការបង្កើតផលិតផលឬក៏សេវាកម្មថ្មីថាតើផលិតផលឬក៏សេវាកម្មនោះត្រូវលក់ឲ្យអ្នកណាទីតាំងណាមហាជនបែបណាវ័យណាហើយកម្រិតជីវភាពរបស់គាត់បែបណាកន្លែងនេះគឺជាចំណុចពិសេសឬក៏ជាចំណុចចម្បងដែលបងប្អូនត្រូវតែសិក្សាស្វែងយល់ឲ្យបានតន័យជាក់លាក់ដើម្បីយកមកវិភាគហើយដាក់ចូលនៅក្នុងផែនការនៃការធ្វើទីផ្សារទើបយើងអាចបង្កើតនៅផលិតផលទាំងឡាយណាឬក៏សេវាកម្មទាំងឡាយណាត្រូវនឹងតម្រូវការបានទាំងសោភ័ណភាពបានទាំងតម្លៃហើយបានទាំងបរិមាណជាក់លាក់ដូចគ្នាកន្លែងនេះគឺជាតម្រុយឬក៏យុទ្ធសាស្ត្រនៃការធ្វើទីផ្សារសម្រាប់ម្ចាស់អាជីវកម្មឬក៏អ្នកធ្វើទីផ្សារឬក៏អ្នកលក់អាជីវកម្មដែលជោគជ័យជាទូទៅពួកគាត់តែងតែគិតអំពីនិន្នានៃការនៃការធ្វើទីផ្សារដែលត្រូវលក់ឲ្យជាអត្ថភាពថាតើផលិតផលរបស់គាត់ដែលនាំចូលមកថ្មីឬក៏គ្រោងនឹងបង្កើតថ្មីវានឹងត្រូវបានដាក់លក់នៅទីផ្សារកន្លែងណាទៅមហាជនឬក៏អតិជនបែបណាហើយនេះទីផ្សារគឺជាកត្តានៃការបង្កើតនៅប្រាក់ចំណេញនៅក្នុងអាជីវកម្មរបស់បងប្អូនបងប្អូនត្រូវតែគិតគ្រប់ពេលមិនមែនយើងគិតដំបូងឆមទី1ឬក៏ត្រីមាសទី1ហើយជោគជ័យនោះទេទីផ្សារតែងតែមានការប្រែប្រួលចំណេញទៅតាមតម្រូវការរបស់អតិថិជនទៅតាមនិន្នាការសេដ្ឋកិច្ចទៅតាមបរិបទឬក៏ទៅតាមទីតាំងឬក៏រហូតដល់ទៅតាមវប្បធម៌នៃការរស់នៅរបស់អតិថិជនគោលដៅដែលយើងត្រូវលក់សេវាកម្មឬក៏ផលិតផលរបស់យើងទៅឲ្យពួកគាត់ហើយនេះក្នុងនាមជាអ្នកធ្វើទីផ្សារឬក៏ម្ចាស់អាជីវកម្មយើងត្រូវតែមានបច្ចេកទេសយើងត្រូវតែមានយុទ្ធសាស្ត្រជានិច្ចក្នុងការបត់បែននៃការធ្វើទីផ្សារសម្រាប់ផលិតផលចាស់ផលិតផលថ្មីឬក៏សេវាកម្មចាស់សេវាកម្មថ្មីរបស់យើងដែលយើងកំពុងមាននៅក្នុងដៃស្រាប់ឬក៏យើងនឹងក្រងយកចូលមកបង្កើតនៅសេវាកម្មថ្មីឬក៏ផលិតផលថ្មីដាក់ចូលនៅក្នុងទីផ្សារចំណុចបន្ថែមនៅក្នុងការធ្វើទីផ្សារបងប្អូនត្រូវតែដឹងអំពី marketing tool ឬក៏របៀបនៃការសរសើរពីទីផ្សារបងប្អូនអាចជ្រើសរើសតាក់ទងទៅនឹង marketing mix ដែលមាន 4P ឬក៏ 7P ទៅតាមតម្រូវការនៃអាជីវកម្មរបស់បងប្អូនបងប្អូនអាចជ្រើសរើសតាក់ទងទៅនឹង pace បងប្អូនអាចជ្រើសរើសតាក់ទងទៅនឹងវិធីសាស្ត្រផ្សេងៗដើម្បីសិក្សាអំពីតម្រូវការឬក៏នឹងនៃការទីផ្សារមុននឹងបងប្អូនយកផលិតផលឬក៏សេវាកម្មរបស់បងប្អូនដាក់ចូលនៅក្នុងអាជីវកម្មដែលបងប្អូននឹងត្រូវលក់ជូនអតិថិជនពេលណាដែលបងប្អូនមានទិន្នន័យអតិថិជនឬក៏ទីផ្សារច្បាស់លាស់កន្លែងនេះហើយគឺជាចំណុចដែលបងប្អូនអាចចម្រាញ់នៅប្រាក់ចំណេញជាក់ស្ដែងទៅតាមធនធានទៅតាមលទ្ធភាពរបស់បងប្អូនដែលគ្រោងនឹងចាប់ផ្ដើមនៅអាជីវកម្មឬក៏អ្វីដែលបងប្អូននឹងងំចូលយកមកលក់នៅក្នុងតំបន់ទីតាំងប្រទេសឬក៏នៅកន្លែងក្រុមហ៊ុនរបស់បងប្អូនចូលបងប្អូនកុំគិតថារាល់ផលិតផលថ្មីខ្លះដែលមិនបានសិក្សាអំពីទីតាំងមិនបានសិក្សាអំពីទីកន្លែងនៃខាត់ធ្វើទីផ្សារដែលត្រូវលក់ទៅឲ្យអតិថិជនបែបណាឬក៏និន្នាការបែបណានោះបងប្អូននឹងខាត់បងជាបទពិសោធន៍នៅក្រុមហ៊ុនខ្លះគឺតែងតែនាំចូលនៅផលិតផលថ្មីឲ្យទាន់ឆ្នាំឲ្យទាន់សេរីឬក៏ដេញសេរីឬក៏ version ថ្មីប៉ុន្តែអ្វីដែលថ្មីទាំងអស់នោះគឺមិនត្រូវបានចំជាមួយនឹងរកាទីផ្សារនោះទេវាត្រូវបានយកមកកកស្ទះឬក៏មិនដំណើរការទៅលើការបញ្ជាទិញហើយនេះតើបងប្អូនដឹងទេថាតើកន្លែងនេះគឺមកពីអ្វីគឺមកពីផលិតផលទាំងអស់នោះមិនមែនថាជាផលិតផលដែលអត់គុណភាពឬក៏មិនមានភាពទាក់ទាញនោះទេផលិតផលនោះអាចជាផលិតផលដែលមានបច្ចេកវិទ្យាថ្មីផលិតផលនោះអាចមានភាពទាក់ទាញសន្សំសំចៃឬក៏មានភាពសម្បូរបែបប៉ុន្តែផលិតផលនោះមិនត្រូវបានដល់នៅចំណុចដែលអតិថិជនគោលដៅឬក៏ទីផ្សារគោលដៅដែលនឹងត្រូវទិញផលិតផលនោះ
នៅក្នុងក្រុមហ៊ុនខ្លះនៅក្នុងអាជីវកម្មខ្លះផលិតផលដែលយកចូលមកថ្មីគឺមិនត្រូវបានលក់ដាច់នោះទេបែរជាលក់ដាច់នៅផលិតផលចាស់ឬក៏ stock ចាស់តើផលិតផលចាស់និង stock ចាស់ហ្នឹងលក់ដាច់នៅពេលណាគឺនៅពេលដែលផលិតផលថ្មីនាំចូលមកច្រើនហើយ stock ចាស់នៅសល់ច្រើនដូចគ្នាគឺលក់ដាច់នៅពេលដែលបញ្ចុះតម្លៃទាំងនេះមិនមែនជាសញ្ញាល្អនៃការរីកចម្រើននៅក្នុងក្រុមហ៊ុននោះទេហើយវាក៏មិនមែនជាសញ្ញាល្អដែលរោប្រាក់ចំណេញមកឲ្យក្រុមហ៊ុននោះដែរកន្លែងនេះក្នុងនាមជាម្ចាស់អាជីវកម្មឬក៏អ្នកធ្វើទីផ្សារបងប្អូនត្រូវគិតថាហេតុអ្វីបានជាយើងនាំចូលស្តុកថ្មីយើងបង្កើតផលិតផលថ្មីដូចគ្នាប៉ុន្តែមិនត្រូវបានលក់ដាច់ដូចជាដៃគូប្រកួតប្រជែងរបស់យើងហើយត្រូវបានលក់ដាច់ក្នុងមួយរយៈពេលខ្លីនៃស្តុកចាស់របស់យើងវិញគឺដោយសារតែយើងមិនបានអំពីសិក្សាអំពីនិន្នាការតម្រូវការរបស់អតិថិជនរបស់យើងឲ្យវាសមស្របជាមួយនឹងផលិតផលថ្មីឬក៏ផលិតផលដែលយើងមានស្រាប់ដែលយើងនឹងត្រូវអភិវឌ្ឍដើម្បីឲ្យវាត្រូវជាមួយនឹងនិន្នាការឬក៏តម្រូវការរបស់អតិថិជនយើងត្រូវសិក្សាថាតើតម្រូវការរបស់អតិថិជនគាត់ផ្ដោតទៅលើអ្វីយើងត្រូវមានទិន្នន័យនៅកន្លែងនេះប្រសិនបើបងប្អូនមានចំណុចខ្សោយទៅលើការធ្វើទីផ្សារឬក៏ចំណុចខ្សោយខ្លះទៅលើការលក់បងប្អូនត្រូវគិតថាតើអតិថិជនរបស់បងប្អូននៅពេលនេះគាត់កំពុងត្រូវការអ្វីគាត់ចង់បានអាប់ដេតអ្វីអំពីផលិតផលរបស់បងប្អូនទាំងតម្លៃទាំង product feature ទាំងរូបរាងលក្ខណៈទាំងអ្វីវាផ្សេងៗឬក៏គុណភាពក៏ដោយបងប្អូនត្រូវតែស្ដាប់ឬក៏ទទួលយក feedback អំពីអតិថិជនរបស់យើងឬក៏ក្នុងនាមយើងជាអ្នកធ្វើទីផ្សារបងប្អូនត្រូវតែចុះសិក្សាស្រាវជ្រាវអំពីទិន្នន័យទីផ្សារបានច្បាស់លាស់ដើម្បីរីកចម្រើននៅផលិតផលចាស់ឬក៏ stock ចាស់របស់យើងឬក៏យើងយកផលិតផលថ្មីដូចគ្នាដើម្បី challenge ឬក៏ compete ជាមួយនឹងដៃគូប្រកួតប្រជែងរបស់យើងទីផ្សារគឺសំខាន់ណាស់បងប្អូនរាល់ផលិតផលទាំងអស់ដែលលក់ដាច់គឺអាស្រ័យលើទីផ្សារនេះឯងមិនមែនរាល់ផលិតផលដែលលក់ដាច់ទាំងអស់អាស្រ័យទៅលើឲ្យតែថ្មីលក់ដាច់នោះទេបងប្អូនអាចសង្កេតឃើញថាមានផលិតផលថ្មីឬក៏សេវាកម្មថ្មីបានបង្កើតថ្មីជាច្រើនឬក៏នាំចូលមកជាច្រើនប៉ុន្តែត្រូវបានបាត់មុខទៅវិញបាត់វត្តមានទៅវិញឬក៏ត្រូវបានលក់ឡាយឡងទៅវិញគឺដោយសារអ្វីគឺដោយសារបងប្អូនគិតត្រឹមថាប្រហែលជាអតិថិជនអាចទិញផលិតផលថ្មីនេះប្រហែលជាពួកគាត់ពេញចិត្តនៅផលិតផលឬក៏រូបរាងថ្មីនេះពាក្យថាប្រហែលនៅក្នុងទីផ្សារគឺជាពាក្យដែលមានហានិភ័យបំផុតសម្រាប់ការទទួលយកប្រាក់ចំណេញឬក៏ការ bankrupt ឬក៏ការបាត់បង់នៅអាជីវកម្មរបស់យើងហើយនេះបងប្អូនត្រូវតែសិក្សាអំពីទីផ្សារជាពិសេសរាល់ចំណុចដែលខ្ញុំបានចែករំលែកខាងលើបងប្អូនអាចយកមកពិចារណាបន្ថែមនៅក្នុងប្រតិបត្តិការបច្ចុប្បន្ននៃអាជីវកម្មរបស់បងប្អូនឬក៏ការធ្វើទីផ្សាររបស់បងប្អូននៅពេលនេះការចូលរួមរបស់ខ្ញុំនៅពេលនេះគឺមានលក្ខណៈបែបនេះទៅកាន់បងប្អូនសូមចូលរួមចែករំលែកនៅក្នុងវីដេអូនេះប្រសិនបើមានចំណុចខ្វះខាតណាមួយនៅក្នុងអេពីសូតឬក៏វីដេអូបន្តទៀតខ្ញុំនឹងនិយាយអំពីការលក់និងការធ្វើទីផ្សារឬក៏បច្ចេកទេសលក់ឬក៏យុទ្ធសាស្ត្រក្នុងការលក់សូមអរគុណនៃការចូលរួមរបស់បងប្អូនសូមជូនពរឲ្យបងប្អូនមានភាពជោគជ័យនៅក្នុងភារកិច្ចឬក៏នៅក្នុងអាជីវកម្មហើយសូមឲ្យបងប្អូនមានសំណាងល្អជោគជ័យគ្រប់ភារកិច្ចនៅក្នុងដំណើរជីវិតសូមអរគុណ។